កិច្ចប្រជុំកំពូលនៃគណៈកម្មាធិការនយោបាយបកគុំមីនីកូរ៉េខាងជើងបានរៀបចំបន្ទាន់នៅថ្ងៃពុធទី10មេសានេះដើម្បីស្វែងយល់និងដោះស្រាយបញ្ហាអភិវឌ្ឍសេដ្ឋកិច្ចនេះបើតាមការប្រកាសផ្សាយរបស់ទីភ្នាក់ងារព័ត៌មានជាតិកូរ៉េខាងជើងប្រពន្ធដដែលបញ្ជាក់ថាក្នុងពេលប្រជុំមេដឹកនាំកំពូលកូរ៉េខាងជើងគីមជុងអ៊ុនបានប្រាប់ទៅសមាជិកនៃគណៈកម្មាធិការមជ្ឈមបកថាត្រូវតែប្រកាន់គោលជំហរឲ្យរឹងមាំដើម្បីការពារបដិវត្តក្នុងស្ថានភាពដែលតានតឹងនាពេលបច្ចុប្បន្នហើយនឹងត្រូវដើរតាមមាគ៌ានយោបាយសេដ្ឋកិច្ចសង្គមនិយមថ្មីឲ្យបានខ្ជាប់ខ្ជួនសូមរំលឹកថាកាលពីខែមេសាឆ្នាំទៅមិញគីមជុងអ៊ុនបានដាក់ចុះនៅបន្ទាត់នយោបាយថ្មីដែលសំដៅដល់ការអភិវឌ្ឍសេដ្ឋកិច្ចព្រោះថាផែនការអភិវឌ្ឍសមត្ថភាពនុយក្លេអ៊ែរគឺកូរ៉េខាងជើងបានដើរដល់គោលដៅហើយតាមការប៉ាន់ស្មានវាគឺជាគំរូសេដ្ឋកិច្ចដែលបើកចំហម្ដងបន្តិចម្ដងបន្តិចតាមរយៈការធ្វើយ៉ាងណាឲ្យអាមេរិកនិងសហគមន៍អន្តរជាតិដកទណ្ឌកម្មសេដ្ឋកិច្ចចេញពីខ្លួនក៏ប៉ុន្តែបន្ទាត់នយោបាយអភិវឌ្ឍសេដ្ឋកិច្ចថ្មីនេះគឺត្រូវជួបឧបសគ្គបន្ទាប់ពីជំនួបកម្ពុជាលើកទី2រវាងគីមជុងអ៊ុននិងលោកដូណាល់ត្រាំបានបរាជ័យខុសពីការសង្ឃឹមទុកលោកដូណាល់ត្រាំបានបដិសេធមិនព្រមធ្វើសម្បទានអ្វីទាំងអស់ដរាបណាកូរ៉េខាងជើងមិនព្រមរំសាយកម្មវិធីនុយក្លេអ៊ែរឲ្យបានជាក់លាក់ទីនោះលោកឈឹងសុងឆាងអ្នកវិភាគនៅវិទ្យាស្ថានសេជុងបានលើកឡើងថាដរាបណាលោកដូណាល់ត្រាំមិនព្រមមកចរចាវិញទេនោះមានន័យថាយុទ្ធសាស្ត្រនយោបាយសេដ្ឋកិច្ចថ្មីរបស់លោកគីមជុងអ៊ុននឹងជាប់គាំងអ្នកវិភាគរូបនេះបន្ថែមថាក្រោយបរាជ័យជំនួបកម្ពុជានៅទីក្រុងហាណូយនៅផ្ទៃក្នុងគណៈកម្មាធិការមជ្ឈិមបក្សកុម្មុយនីសកូរ៉េខាងជើងអាចមានការខកចិត្តនិងមានការស្ដីបន្ទោសគ្នាទៅវិញទៅមកតាមការវិភាគលោកគីមយុងជុលដែលជាប្រេសិតកូរ៉េខាងជើងទទួលបន្ទុកការចរចាជាមួយអាមេរិកអាចនឹងត្រូវគេដកចេញដោយសារតែលោកម្នាក់នេះត្រូវគេបន្ទោសថាជាអ្នកធ្វើឲ្យជំនួបកម្ពុជាជួបបរាជ័យដោយឡែកមកទល់ពេលនេះពុំទាន់មានដំណឹងណាមួយស្ដីពីការវិលត្រឡប់មកចរចាគ្នាវិញរវាងអាមេរិកនិងកូរ៉េខាងជើងទីកាលពីខែមិនិនាមន្ត្រីទូតអាមេរិកម្នាក់បានអះអាងថាកូរ៉េខាងជើងមានគម្រោងផ្ជួការចរចាស្ដីពីការរំសាយកម្មវិធីនុយក្លេអ៊ែររីឯរដ្ឋមន្ត្រីការបរទេសអាមេរិកវិញទើបតែបានចាត់ទុកគីមជុងអ៊ុនថាជាមនុស្សផ្ដាច់ការកូរ៉េខាងជើងវិញមិនបានបន្ទោសលោកដូណាល់ត្រាំឲ្យចំចំតែកទិនទៅនឹងបរាជ័យនៃជំនួបកម្ពុជានេះទេតែបានចាត់ទុកថាទណ្ឌកម្មសេដ្ឋកិច្ចដែលគេបានដាក់មកលើខ្លួនគឺជាទង្វើប្រឆាំងនឹងមនុស្សជាតិព្រោះវាមានចេតនាបំផ្លាញអរិយធម៌ទំនើបដោយរុញច្រានសង្គមឲ្យដូចត្រឡប់ទៅយុគសម័យបុរាណពោពេញដោយទុក្ខវេទនា